គាត់ខ្នោតមិញនោះអូអេអូស្បាំងគេពុំទឹកដាក់ស្រូវដល់ឡូវទៅគោកស្រែនេះទៅវាដើរមើលកន្លោបានត្រីធ្វើម្ហូបមកពេលឥឡូវបានត្រីម៉ានទេចាប់កាច់កោចឥឡូវឡាប់អត់ណាប់អត់អូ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 នេះវារត់វ៉ាមិនទៀតអូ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 
តោះនេះចេញយឺតមកអូអូនេះបងអូនេះវ៉ូអូឆោណាអូវ៉ាវប៉ានេះបាទអូអានេះតិចក្រាញ់អូនេះក្តាមអូតិចក្រាញ់យើវ៉ាអូអានេះក្តាមទៀតអឺវារត់មកចូលក្នុងនេះទាំងអស់បងប្អូនបងរៀងយោអូអូក្តាមទៀតនេះបងប្អូនរុនវាបាទរុនយើងហ្នឹងឥឡូវអស់ត្រីយើងលើកមកមើលបាទអូនោះក្តាមមួយទៀតនេះចេញក្តាមមកបានមួយទៀតហ្នឹងបាទនេះក្តាមមួយទៀតតាមមកខោមកទៀតវិញអូបានមកគល់ស្នោនេះច្រើនណាស់បងប្អូនបាទអូឥឡូវយកត្រីទៅផ្ទះសិនមកអានត្រីធំធំហ្នឹងបាទ